បាទអញ្ញាតគ្រប់ជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទជំនឿនៅអត្តបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលបាទទី1ពលស្រាឆ្នាំស្លាប់3នាក់ជាបន្តបន្ទាប់នៅខេត្តតាកែវបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីហេតុការណ៍ញាក់បើនឹងគួរឲ្យអាណិតអាសូរដែលបរោះ3នាក់បានស្លាប់អត់បង់ជីវិតសង្ស័យជាករណីពលស្រាណាហើយម្នាក់ទៀតកំពុងតែសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបាទដូច្នេះហើយបាទមុននឹងពិសារមុននឹងផឹកស្រាថ្នាំបាទត្រូវតែដឹងភពឲ្យបានច្បាស់លាស់វាគ្រោះថ្នាក់ណាស់ដែលករណីពលស្រានេះគឺកើតឡើងជាច្រើនដងមកហើយបើចឹងប្រិមិត្តយើងមកតាមដានលម្អិតដូចតទៅខេត្តតាកែវប្រជាពលរដ្ឋចំនួន3នាក់បានស្លាប់ជាបន្តបន្ទាប់ចំណែកឯម្នាក់ទៀតកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបន្ទាប់ពីផឹកស្រាថ្នាំស្រាប់តែកើតអាការៈក្អួតចង្អោរទន់ដៃជើងកាលពីវេលាម៉ោង8ព្រឹកនៃថ្ងៃទី16ខែសីហាឆ្នាំ2024ស្ថិតនៅក្នុងភូមិថ្នោតឃុំស្រងាយស្រុកត្រាំងខេត្តតាកែវតាមសមត្ថកិច្ចបានដឹងថាជនរងគ្រោះចំនួន3នាក់បានស្លាប់ទី1ឈ្មោះហឹមតិតភេទប្រុសអាយុ38ឆ្នាំបានស្លាប់នៅវេលាម៉ោង 6:30 នាទីព្រឹកនៅថ្ងៃទី17ខែសីហាឆ្នាំ2024ទី2ឈ្មោះងឹបភាភេទប្រុសអាយុ51ឆ្នាំបានស្លាប់នៅវេលាម៉ោង 9:30 នាទីព្រឹកនៅថ្ងៃទី17ខែសីហាឆ្នាំ2024ទី3ឈ្មោះកឹមសុកលៀងភេទប្រុសអាយុ40ឆ្នាំបានស្លាប់នៅវេលាម៉ោង 10 យប់ថ្ងៃទី18ខែសីហាឆ្នាំ2024ចំណែកម្ចាស់អ្នកលក់ស្រាមានឈ្មោះកឹមសុកភេទប្រុសអាយុ47ឆ្នាំនិងប្រពន្ធឈ្មោះងិនណាន់អាយុ42ឆ្នាំរស់នៅភូមិឃុំកើតហេតុខាងលើប្រភពបានបន្តថាមុនពេលកើតហេតុជនរងគ្រោះបាននាំគ្នាទៅផឹកស្រាថ្នាំនៅផ្ទះអ្នកលក់ដែលជាអ្នករស់នៅក្នុងភូមិជាមួយគ្នាសរុបចំនួន6នាក់ហើយក្រោយពីផឹកស្រាថ្នាំរួចស្រាប់តែមាន4នាក់កើតអាការៈក្អួតចង្អោរទន់ដៃជើងឃើញសភាពមិនស្រួលត្រូវបានក្រុមគ្រូសាដឹកជញ្ជូនទៅមន្ទីរពេទ្យបង្អែកខេត្តស្រាប់តែជនរងគ្រោះចំនួន3នាក់បានស្លាប់ជាបន្តបន្ទាប់ចំណែកឯម្នាក់ទៀតកំពុងសង្គ្រោះបន្ទាន់ដែលគេសង្ស័យថាជាករណីពលស្រាករណីខាងលើត្រូវបានសមត្ថកិច្ចចោះធ្វើការស្រាវជ្រាវហើយនៅព្រឹកថ្ងៃទី18ខែសីហាឆ្នាំ2024ដែលមានការសម្របសម្រួលពីលោកឯកឆេងហួតព្រះរាជអាជ្ញាអមសារដំបងខេត្តតាកែវសមត្ថកិច្ចបានឃាត់ខ្លួនស្ត្រីឈ្មោះងិនណាន់នាំយកទៅសាកសួរនៅស្នងការខេត្តចំណែកឯស្រាវត្ថុតាងត្រូវបានសមត្ថកិច្ចជំនាញយកទៅពិសោធន៍ផងដែរបាទប្រិមិត្តនេះគឺតកើនឹងករណីហេតុការសង្ស័យពលស្រាបាទស្លាប់បន្តបន្ទាប់ចំនួន3នាក់ហើយម្នាក់ទៀតកំពុងតែសង្គ្រោះបន្ទាន់អគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតបាត់មុខជាច្រើនឆ្នាំលីអ៊ីវ៉ាធីណាប្រកាសចូលសិល្បៈតែជាតារាចម្រៀងឯករាជ្យប្រមាណឆ្នាំចុងក្រោយនេះតារាចម្រៀងកូនកាត់ចិនលីអ៊ីវ៉ាធីណាមិនមានបទចម្រៀងថ្មីៗសម្រាប់អ្នកគ្រប់គ្រងរបស់ខ្លួននៅក្នុងផលិតកម្មថោននោះឡើយជាហេតុធ្វើឲ្យមានការងឿងឆ្ងល់ថាតើតារាចម្រៀងរូបនេះច
ឈប់ពីផលិតកម្មថោនឬបែបណាមហាជនខ្លះលើកឡើងថាលីអ៊ីវ៉ាធីណាឡែងខ្វល់ពីការងារសិល្បៈដោយសារតែនាងមានអាជីវកម្មផ្សេងផ្សេងលីអ៊ីវ៉ាធីណាជាតារាចម្រៀងដែលមានទឹកដមសម្លេងពីរោះនិងមានប្រជាប្រិយភាពម្នាក់នៅក្នុងផលិតកម្មថោននាងអាចច្រៀងមិនថាបទជាភាសាខ្មែរនិងបទជាភាសាចិននោះទេតែប្រមាណឆ្នាំចុងក្រោយនេះតារាចម្រៀងរូបនេះមិនមានបទថ្មីៗនៅក្នុងផលិតកម្មនោះឡើយសូម្បីតែការច្រៀងតាមឆាកតន្ត្រីនានានោះក៏គេមិនដែលឃើញវត្តមានរបស់នាងដែរប៉ុន្តែយ៉ាងណាតារាចម្រៀងរូបនេះបានចែករំលែកបទចម្រៀងអតីតកាលល្បីៗរបស់នាងក្នុងបណ្ដាញសង្គមដល់អ្នកគាំទ្រទូយ៉ាងថ្មីៗនេះលីអ៊ីវ៉ាធីណាបានលើកឡើងថានាងបានចាកចេញពីផលិតកម្មថោនហើយកន្លងមកនាងបាត់មុខពីអាជីពសិល្បៈដោយសារតែសង្ងំព្យាបាលក្បាលជង្គង់ដែលពេលនេះបានជាសះស្បើយហើយមិនតែប៉ុណ្ណោះតារាចម្រៀងលីអ៊ីវ៉ាធីណាក៏បានប្រកាសទទួលច្រៀងនៅក្នុងកម្មវិធីនានាថែមទៀតផងខុសពីតារាដតីតារាចម្រៀងលីអ៊ីវ៉ាធីណាមិនបានសវ៉ាទនំថ្មីនោះទេជាពិសេសសម្រាប់តារាជើងចាស់និងមានឈ្មោះបោះសម្លេងដូចនាងតែយ៉ាងណាតារាស្រីមេល្អិតរូបនេះបែរជាជ្រើសធ្វើជាតារាចម្រៀងឯករាជ្យបន្ថែមពីនេះលីអ៊ីវ៉ាធីណាក៏ចាប់ផ្ដើមទទួលការចូលរួមនៅក្នុងកម្មវិធីផ្សេងផ្សេងមិនថាច្រៀងជាភាសាខ្មែរឬភាសាចិននោះឡើយក្រៅពីអាជីពសិល្បៈតារាចម្រៀងកូនកាត់រូបនេះក៏ជាម្ចាស់ភោជនីយដ្ឋានមួយដែលបានបើកដំណើរការប្រមាណជា6ឆ្នាំនាងបានចូលហ៊ុនជាមួយនឹងដៃគូស្រីម្នាក់ទៀតដែលមានសង្ស័យថាអ្នកទាំងពីរជាគូស្នេហ៍នឹងគ្នាបាទប្រិមិត្តនេះគឺតាក់ទងនឹងតារាចម្រៀងលីអ៊ីវ៉ាធីណាដែលបាត់មុខពីសិល្បៈបាទប្រមាណខែបាទអរិយ្យពេលដល់ធំមកហើយបច្ចុប្បន្ននេះបានប្រកាសបាទនឹងវិលចូលសិល្បៈវិញតែជាតារាចម្រៀងឯករាជ្យនោះទេអគុណប្រិមិត្តសូមបញ្ជាក់នៅអត្តបទទាំងពីរនេះ